ក្រុមចោរដាច់យាយពីរនាក់ដែលប្រទេសអ្វីក៏លួចស្ថិតនៅភូមិវត្តរំដួលសង្កាត់ចំការសំរោងក្រុងបាត់ដំបងត្រូវបានសមត្ថកិច្ចជំនាញប្រយុទ្ធវិធីដាក់អន្ទាក់ឆ្មាចាប់កណ្ដុរស្ទាក់ចាប់បាននៅនឹងកន្លែងយ៉ាងរលូនខណៈដែលពួកគេកំពុងធ្វើសកម្មភាពនិងបានកសាងសំណុំរឿងបញ្ជូនក្រុមចោរអំបុកអំបែងទាំងពីរនាក់នោះទៅសាលាដំបងខេត្តបាត់ដំបងកាលពីថ្ងៃទី13ខែកក្កដាឆ្នាំ2022ប្រធានការិយាល័យប្រមត្តនកម្រិតស
ឆ្នាំនិងឈ្មោះសួនច័ន្ទអាយុ31ឆ្នាំពួកគេរស់នៅភូមិវត្តរំដួលសង្កាត់ចំការសំរោងក្រុងបាត់ដំបងលោកឈឿងកឹមសុងបានប្រាប់ថាជនទាំងពីរនាក់ត្រូវកម្លាំងរបស់លោកធ្វើការស្រាវជ្រាវឃាត់ខ្លួនបានក្រោយពីធ្វើសកម្មភាពចូលលួចតុកកៅអីនៅក្នុងផ្ទះអ្នកភូមិមួយកន្លែងដែលម្ចាស់បិទទ្វារទុកចោលមិនបានស្នាក់នៅយោងតាមរបាយការណ៍ជនសង្ស័យបានធ្វើសកម្មភាពលួចតុកកៅអីយ៉ាងសកម្មកាលពីរាត្រីថ្ងៃទី10ខែកក្កដាឆ្នាំ2022នៅក្នុងផ្ទះទុកចោលមួយកន្លែងក្នុងភូមិវត្តលៀបសង្កាត់ចំការសំរោងក្រុងបាត់ដំបងរាល់សកម្មភាពរបស់លោកចៅអស់សាច់ទាំងនេះត្រូវបានអ្នកភូមិប្រទះឃើញហើយក៏បានរាយការណ៍ប្តឹងទៅសមត្ថកិច្ចទៅសមត្ថកិច្ចរៀបចំអន្ទាក់ដាក់ជាប់ពេលកំពុងធ្វើសកម្មភាពជាក់ស្ដែងលើកចុងក្រោយជាមួយនឹងការឃាត់ខ្លួនលោកចៅដាច់ដៃទាំងពីរអ្នកនោះបានសារភាពថាពួកខ្លួនពិតជាបានចូលលួចទ្រព្យសម្បត្តិដូចជាតុកកៅអីនៅក្នុងផ្ទះនោះមែនចៅដៃឆោតទាំងពីរបានបញ្ជាក់ថាពួកខ្លួនធ្លាប់ចូលលួចសម្ភារៈនៅក្នុងផ្ទះនោះញឹកញាប់ដោយសារម្ចាស់មិននៅបិទទ្វារទុកចោលតែពេលធ្វើសកម្មភាពចុងក្រោយក៏ជាប់អន្ទាក់សមត្ថកិច្ចតែម្ដងទោះយ៉ាងណាជនសង្ស័យទាំងពីរនាក់មិនបានសារភាពចំពោះទីតាំងដតីដែលពួកគេបានប្រព្រឹត្តនោះទេបើទោះបីជាសមត្ថកិច្ចបង្ហាញផុសតាំងឬទីតាំងកើតហេតុក្តីដោយឡែកសម្រាប់អ្នកភូមិវិញបាននិយាយថាបើតាមគេដឹងនិងធ្លាប់ប្រទះឃើញជនសង្ស័យទាំងពីរនាក់នេះតែងធ្វើសកម្មភាពលួចទ្រព្យសម្បត្តិប្រជាពលរដ្ឋនៅក្នុងមូលដ្ឋានមិនស្រាក់ស្រានឡើយហើយក៏លួចមិនរើសមុខដែរប្រទះអ្វីលួចនឹងរហូតអ្នកភូមិដាក់ងារថាអាចោដាច់យ៉ៃឬអាចោអស់សាច់អ្នកភូមិបានបញ្ជាក់ថាចំពោះផ្ទះអ្នកភូមិដែលຕົកចោលខាងលើនេះគឺគេតែងប្រទះឃើញលោកចៅអស់សាច់ទាំងពីរនាក់នាំគ្នាចូលលួចតុកតូកៅអីសែងចេញពីក្នុងផ្ទះគ្មានសល់អ្វីទេប៉ុន្តែពួកគេមិនលួចម្ដងទាំងអស់ឡើយគឺចូលលួចម្ដងបន្តិចម្ដងបន្តិចឡើងអស់សម្ភារៈគេពីក្នុងផ្ទះលោកឈឿងកឹមសុងប្រធានការិយាល័យប្រមត្តនកម្រិតស្រាលបានបញ្ជាក់ឲ្យដឹងថាជាមួយនឹងការឃាត់ខ្លួនមន្ត្រីជំនាញរបស់លោកបានដកហូតម៉ូតូកញ្ចាស់មួយគ្រឿងដែលជននេះតែងតែជីកដប់គ្នាធ្វើសកម្មភាពនិងតុកឈើចំនួន1ពេលនេះលោកស្នងការខេត្តបានបញ្ជាឲ្យកម្លាំងជំនាញការិយាល័យរបស់លោកក៏សាងសំណុំរឿងបញ្ជូនចោទទាំងពីរនាក់ទៅកាន់សាលាដំបងខេត្តហើយ